ចាជម្រាបសួរនិងសួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកបង្រៀនអារម្មណ៍អ្នកនរគ្នាទៅមើលការធ្វើចម្ការម្ដងដោយសារតែយើងវាកងហើយនេះគឺជាចម្ការនៅស្រុករបស់ខ្ញុំនៅខេត្តបទីមានជ័យស្រុកពនិតព្រះដែលទៅតែនឹងដាំទេហើយតាមនាងមានរៀបចំយកមកដាក់ដំណាំទៀតហើយដំណើរទៅកាប់ដីដែលកតិកទីនៅតាមចំបើងមូលយកមកយកមកដាក់ធ្វើជាណាក្នុងដំណាំនេះមានការដាំដំណាំពុកតែនិងដាំដំណាំផ្លែឈើដែលបានរយៈពេលឆ្នាំទៀតទៅនៅក្រោយក៏យ៉ាងជាមួយនឹងពួកគាត់នេះនឹងហើយមកដល់ហើយយើងឃើញថានៅខាងនេះយើងកាត់ខ្លះកកាយយកអាចំបើងហ្នឹងមកដាក់លើដំណាំយើងអាចយកចំបើងដែលមិនទាន់លួយអស់ដាក់តាមដើមក្រូចដើមដូងដើមអីដែលយើងទុកទៅនឹងដាំហើយយើងយកអលអិទាំងអស់នោះយើងយកមកផ្សំជាមួយនឹងដីជាមួយនឹងផេះដើម្បីយកដាំរៀបចំជីហើយខ្ញុំមានកម្រងចង់ដាំជីណាអាហ្នឹងយើងយកអាកតិចដេលីជាមួយនឹងអាចំបើងដែលលួយទុករៀបកម្រងជាមួយនឹងផេះរបស់យើងដាក់ជាមួយនឹងកងឡានប៉ុន្តែមិនដឹងថាពី3ឆ្នាំក្រោយនេះមានផ្លែឈើបានហូបផ្លែអត់ទេអ្នកអាចចូលមើលបានក្នុងនេះពុកម្ដាយរបស់ខ្ញុំកំពុងតែដាំក្រូចកាត់ដាំក្រូចដាំដូងរីអស់ហើយហើយឡូវកាត់បានតនីក៏កាត់ដាំពោតថែមមានត្រប់មានបន្លែជាច្រើនទៀតនៅក្នុងនេះកាត់ចាប់ដើមដាំបដើបដើដាំតកួនដាំខ្ទឹមដាំជាមកាក់ដើម្បីហូបផ្លែមកកាប្រាំងណាដាំមានច្រើនមុខទៀតដែលយើងវាមិនទាន់ជាធំទេប៉ុន្តែយើងទៅតែមានកម្រងដាំដោយសារតដីនេះទើបតែនឹងចាក់អង្កលខេ2ខេ3នឹងដែរមានដងពោះមានត្រប់ត្លាចលពៅអីទាំងអស់ហ្នឹងឯងមានដើមតលឹងតឹងចាំជួបគ្នានៅវីដេអូក្រោយទៀតណា